អ្នកអាចតាក់ទងមកលេខទូរស័ព្ទទាំង3ខ្សែរបស់យើងដែលមានប្រព័ន្ធ012 010និង060 2310ចា៎ហើយឬក៏ប្រិមិត្តដែលគាត់ចង់ផ្ញើតាមផេកក៏បានដែរឥឡូវវាកាន់តែងាយស្រួលប្រិមិត្តផ្ញើតាមផេកមកបានទាំងរូបភាពអាចវាយសម្លេងមកបានផេករបស់យើងមានផេកផ្លូវការចំនួន2គឺផេក ABC និងផេកអាចារ្យ A ផងដែរចា៎ហើយនៅក្នុងកម្មវិធីរបស់ ABC ដែលយើងទទួលបានការសហការឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងតែម្ដងចា៎ដែលមានផលិតផលកុងហ្វូឡុងចា៎កុងហ្វូឡុងល្បីខ្លាំងមែនតែហ្មងជាពិសេសនៅគ្រប់ហាងទូរស័ព្ទដៃអីគឺមានយកកុងហ្វូឡុងយកទៅលក់បន្តអញ្ចឹងបើពេលដែលលោកអ្នកទិញទូរស័ព្ទ Complexing Power Bank ជាប់ទៅជាមួយពួកងារស្រួល Power Bank គឺល្អចា៎ហើយវាមានអត្ថប្រយោជន៍ច្រើនយើងអាចសាកថ្មទុកបានអញ្ចឹងហើយដល់យើងទៅក្រៅយើងមិនដាក់ឆាំងសាកតាមខ្លួនទេយើងមានតែ Power Bank មួយគឺអាចសាកថ្មបានគ្រប់កន្លែងហើយវាមានតាមអំពើរបស់វាអញ្ចឹងណាហើយព្រមតែគាត់ចង់មើលអញ្ចឹងអាចអញ្ជើញទៅតាម Confluence Store នៅចិត្តផ្ទះរបស់លោកអ្នកបំផុតព្រោះមានគ្រប់កន្លែងអញ្ចឹងតើតាំងសួរបងមានបន្ថែមឬក៏បងបងដែលគាត់នៅតាមបតាខេតចង់យកទៅលក់បន្តតើតាំងទៅ0167775075ចាអរគុណបន្តទៅកាន់ដីឡូមហាព្រំ5ចាព្រោះឥឡូវនេះគឺគេពេញយំហឹងទិញដីឡូចាអ្នកខ្លះគាត់សល់លុយសល់អីចឹងគាត់ចង់ទិញដីຕົកដើម្បីយើងអាចលក់បានថ្ងៃក្រោយអញ្ចឹងព្រោះដីវាឡើងថ្លៃទៅរហូតចាំបើសិនជាលោកអ្នកចាប់អារម្មណ៍បងមើលដីកុំភ្លេចអ្នកឃើញទៅដល់ដីឡូមហាព្រំ5ហើយទីតាំងរបស់គេគឺនៅចំកន្លែងដែលកំពុងតាអភិវឌ្ឍខ្លាំងគឺនៅតាមបណ្ដោយផ្លូវ51អ្នកដែលគាត់ចង់សួរប៉ុតមានបន្ថែមតាក់ទងទៅ0779999ចានឹងអរគុណបន្តទៀតតកម្មសាយទៅដល់កូហ្វ្រង់បេបេដែលជាជំរឹះល្អបំផុតសម្រាប់ម៉ាក់ម៉ាក់ដែលគាត់ចង់ឯថាបន្តពីទឹកដោះម្ដាយគាត់បើកទឹកដោះកូនដែលទឹកដោះគាត់ហើយចង់ឲ្យម្សៅទឹកដោះគាត់ដែលមានគុណភាពខ្ពស់ចាក់ complex នេះគឺទឹកដោះហ្វ្រង់បេបេហើយគេមានប្រម៉ូសិនពិសេសចាំវគ្គក្រោយគីឡូនឹងបន្ថែមតទៅនឹងប្រម៉ូសិនរបស់ហ្វ្រង់បេបេឥឡូវហ្នឹងអ្នកដែលគាត់ចង់ខ្លាយជាតំណាងចៃចាយរបស់ផលិតផលម្សៅទឹកដោះកូហ្វ្រង់បេបេតទៅ012 809 7221ចា៎អ្នកអរគុណបន្តទៀតមកកាន់អ្នកសកលអបឋមរបស់យើងបន្តអរគុណទៅកាន់កាតកោះ Medphone 5000រៀលថ្មីកាន់តែងាយស្រួលគឺលោកអ្នកធ្វើការបញ្ចុះលុយតាមរយៈការ scan QR code ងាយស្រួលមែនតែនតែម្ដងតែតង់សួរពលមីបន្ថែមពី Medphone 1777 Medphone កាន់តែជិតស្និទ្ធនិងអរគុណទៅកាន់ត្រាក់ទ័រគូបតា L 5018កាន់តែសន្សំសំចៃព្រោះជាប្រភេទត្រាក់ទ័រដែលមានបំពាក់គ្រឿងគ្រប់ប្រភេទធ្វើការបានទាំងការងារស្រែនិងចំការហើយជាពិសេសផលិតផលជាច្រើនដើម្បីបំពេញទៅតាមតម្រូវការរបស់ប្រជាកសិកររបស់យើងផងដែរតើតាំងសួរប៉ាមានបន្ថែមពីគូបតានៅតាមភ្នាក់ងារចែកចាយព្រោះគូបតាគេមានតំណែងចែកចាយបើគេនៅសង់តែគ្រប់ខេត្តទាំងអស់នៅក្នុងប្រទេសកម្ពុជារបស់យើងផ្ទាល់តែម្ដងចា៎អរគុណទៅកាន់សេវាធានារ៉ាប់រងហ្វតេចា៎អ្នកដែលគាត់ចង់ទិញមកថាយើងតំទិញឡានថ្មីទៅប្រហែលពេលយើងទិញឡានមកយើងស្រឡាញ់ហ៎យើងតាមផ្លូវអញ្ចឹងណាគេប៉ះឡានយើងឆ្កូតឬក៏មានអីតិចតិចគឺយើងខឹងអញ្ចឹងយើងអាចទិញសេវាធានារ៉ាប់រងសម្រាប់ឡានរបស់យើងបានបើមិនជាមានបញ្ហាឆ្កូតខ្ទេចឡានឬក៏មានគ្រោះថ្នាក់ចរាចរណ៍អីគឺសេវាធានារ៉ាប់រងរបស់ Forte គេទៅដោះស្រាយជូនលោកអ្នកផងដែរតើតើសួរប៉ាមានបន្ថែម0737777085ចានឹងអរគុណជាបន្តទៀតទៅកាន់ភេសជ្ជៈប៉ូវកម្លាំង Red Ant ឬក៏ស្មោតក្ហមចាគឺជាភេសជ្ជៈដែលជួយប៉ូវកម្លាំងជាពិសេសបងប្អូនដែលគាត់ធ្វើការងារហត់អស់កម្លាំងនិងអ្នកដែលគាត់បើកបរវាត្រូវទៅផ្លូវឆ្ងាយបើកបរជាប្រចាំហើយពេលដែលយើងធម្មតាពេលអ្នកបើកឡានផ្លូវឆ្ងាយអញ្ចឹងគាត់រៀងងុយគេងឬក៏ងោកអីចឹងដាក់ Red Ant មកកំប៉ុងទៅគឺមានអារម្មណ៍ថាស្វាងចាស់តែម្ដងហើយជាពិសេសគេមានឱកាសឈ្នះរង្វាន់ទៀតណានៅលើសបកកំប៉ុងរបស់ Red Ant តើតើសួរប៉ាមានបន្ថែមឬក៏ត្រូវការទិញអីនៅគ្រប់កន្លែងលក់ភេសជ្ជៈទាំងអស់គឺមានទេភេសជ្ជៈ Red Ant ឬក៏ស្មោតក្ហមចានឹងអរគុណទៅកាន់ផលិតផលម្សៅទឹកដោះគោ Belvis ដែលជាផលិតផលប៉ាត់របស់ប្រទេសអូស្ត្រាលីដែលមានគុណភាពខ្ពស់និងស្តង់ដារអន្តរជាតិហើយនិយាយទៅគឺជាផលិតផលធម្មជាតិ 100% តែម្ដងដែលផលិតចេញពីវត្ថុធាតុដើមរបស់ប្រទេសអូស្ត្រាលីសុទ្ធតែម្ដងហើយកូនរបស់លោកអ្នកស័ក្តិសមនឹងទទួលបានភាពរីករាយនិងសុខភាពល្អនៅក្នុងជីវិតដំបូងបំផុតរបស់ពួកគេទីរោគបើមិនឆ្អែតឬក៏មេដាមានទឹកដោះមិនគ្រប់គ្រាន់ឈប់ប្រយុយបារម្ភទៀតទៅព្រោះម្សៅទឹកដោះគោ Belvis គឺជួយដោះស្រាយបញ្ហារបស់លោកអ្នកបានសម្រាប់អ្នកដែលគាត់ចង់ខ្លាយជាតំណាងចែកចាយរបស់ផលិតផលម្សៅទឹកដោះគោ Belvis ឬក៏ចង់ទិញចង់សួរប៉ាមីបន្ថែមអីអញ្ចឹងណាអាចតាក់ទងទៅលេខទូរស័ព្ទរបស់ខាងក្រុមហ៊ុនម្សៅទឹកដោះគោ Belvis បានតាមរយៈលេខទូរស័ព្ទ
012 80 49 29 012 80 49 29ចានឹងអូចាអរគុណតកានអូសេឡាចាទឹកដែរធម្មជាតិ 100% ជួយរក្សាសម្ពាធឈាមនិងចលនាបេះដូងតាក់តាំងតអូសេឡា015 982 152និងលម៉ាចាដែលជាផលិតផលដែលមានគុណភាពខ្ពស់ហើយលម៉ាយើងញ៉ាំមួយថ្ងៃ6គ្រាប់ទៅវាជួយសុខភាពរបស់យើងបានច្រើនមែនតើសម្រាប់អ្នកគាត់ចាំបារម្ភចង់ទិញតាក់តាំងតលម៉ា095 611 611ចាអរគុណចាអូសមមួយទៀតលោកគ្រូតមកបើហើយអស់ទៅចាមកឆ្លាសម្រាប់អ្នកគាត់ចង់បានសុខភាពមកថ្មីល្អហើយចាថាដោះថ្មីទៅវាមានអារម្មណ៍ថាថ្មីបើយើងសហ្នឹងហើយវាបែបធម្មជាតិហ្មងកុំភ្លេចនេះឃើញតែដល់មកជាឡាតែតើសូមប៉ាមានបន្ថែម012 816671ចាឬក៏ណៃតើតើគេថាប្រវត្តិតែច្រើនគាត់ច្រឡំថាមកជាឡានេះជាថាមកថ្មីបើ ABC ហើយនឹងមួយនឹងលម៉ាក៏ដូចគ្នាដែរអតែមកក៏មកអវ៉ាន់គឺភ្ជាប់ទៅមួយគ្នាចាហើយសម្រាប់អ្នកគាត់ចាំបារម្ភចាំផ្សព្វផ្សាយពាណិជ្ជកម្មមួយវិស័យ ABC តើតើមកខាងផ្នែកផ្សាយពាណិជ្ជកម្មរបស់យើងបាន081 850 9950ចាអរគុណបាទហើយចង់ទាំងហក់ spot ចង់20នេះក៏ទៅមកហ្នឹងអាចអត់នឹងអានទាំងអស់ថាយ៉ាងនេះពួកយើងចាចាអ្នកកាន់មីសើផ្សេងគេឲ្យមីគីគេហាត់ញ៉ៃដើម្បីមីគីបានកាន់មីសើដែរដើមខ្ទេចតែគាត់ទៅដើមខ្ទេចហ្មងអូយលោកឲ្យលោកតែដើមសំបីតែរបស់ឆ្កែក៏វាតែដើមដែរចាក្រែមឆ្កែកៅហើយលោកគ្រូហើយលោកគ្រូទៀតចាអរគុណតែសំប៉មែអូលោកគ្រូសំប៉មែមួយសិនតាក់តងទៅនឹងរឿងម៉ៅមុនហ្នឹងគឺយើងនិយាយតាក់តងទៅនឹងខាងឈីមន្ត្រីឈីឡានៅខាងខេត្តសៀមរាបហើយយើងក៏អត់តមានឃើញខាងណាបកស្រាយអីចឹងណាប៉ុន្តែមានប្រិមឹកក៏ផ្ញើលីងមកមួយហ្នឹងតាក់តងទៅនឹងខាងផេករបស់ខាងបងប្រុសឈ្មោះថាសវណ្ណរធីដែលគាត់បានផុសណាបងសវណ្ណរធីនឹងខាង TVFB អូចាស្គាល់គាត់ដែរហ្នឹងហើយគាត់បានផុសព័ត៌មានហ្នឹងហើយគាត់ដាក់ថាពីការឆ្លើយតបពីខាងមន្ត្រីខាងក្រសួងសាធារណការដែលគាត់បានដាក់ណាចាគាត់ដាក់ថាការឆ្លើយតបពីអ្នកដឹកនាំក្រសួងសាធារណការក្រសួងសាធារណការនឹងដឹកជញ្ជូនស្នើសុំការយោគយល់អធិស្ឋានចំពោះករណីដែលបានកើតឡើងខាងលើដោយរូបខាងលើនេះទោះបីដោយចេតនាក្តីឬអចេតនាក្តីចាយើងខ្ញុំនឹងធ្វើការណែនាំឲ្យមន្ត្រីរុកនេះធ្វើការកែសម្រួលអរិយប័ត្របំពេញការងារដើម្បីឲ្យមានករណីបែបនេះកើតឡើងទៀតតែប្រសិនបើមានកើតឡើងទៀតយើងខ្ញុំនឹងចាត់វិធានការរដ្ឋបាលតាមនីតិវិធីជាកំហិតសមគុណអូយោវាឆ្លើយតាមប្រកបធម្មតាយ៉ាងនិយាយឆ្លើយគឺអ្នកនយោបាយឬមួយអស់លោកដែលគេសំភារនឹងគេឆ្លាតនឹងឆ្លើយលក្ខណៈអញ្ចឹងណាតាមទឹកណាហ្នឹងហើយតែ serious អត់អត់ serious បើ serious ណែឯងត្រូវហ្នឹងណាមិនមែននាងនឹងម្នាក់ទេទូទាំងប្រទេសគ្រប់ផ្នែកមិនមែនតែផ្នែកឈៀកឡានទេអស់លោកអត់ដឹងអស់លោកសួរប្រជាពលរដ្ឋទៅនឹងដឹងថាធ្វើយ៉ាងម៉េចជាមួយពួកយើងដែលជាប្រជាពលរដ្ឋអ្នកបងប្អូនអត់ពួកគេស៊ីប្រាក់ខែនេះគេអត់យល់ទេកន្លែងហ្នឹងចា៎ហើយដែលយើងប្រាប់ថាគេកំពុងតែអបតិរូបហើយក៏ចាត់ទុកថាវិជាការពេញចិត្តរបស់ប្រជាពលរដ្ឋដែរចា៎បើថាឲ្យវាលឿនជាងនឹងនៅក្នុងកន្លែងមែនអ៊ីនឹងម្នាក់ឯងទេនៅមានអ៊ីផ្សេងនៅមានអ៊ីផ្សេងទៀតទូទាំងប្រទេសអញ្ចឹងមុនយើងមានអ៊ីក្រសួងមហាផ្ទៃអូឥឡូវណាឥឡូវមានអ៊ីកន្លែងឈៀកអានឹងដែលគេចាប់បានច្បាស់ច្បាស់នឹងផ្នែកចាអត់ចាប់បានអាគេអត់ចាប់បាននឹងវាសឹងតែទូទាំងប្រទេសតែម្ដងខ្ញុំជ្រាបឲ្យជឿកន្លែងនឹងណាទៅកែប្រែបានបើអត់ជឿកន្លែងហ្នឹងគឺអស់លោកកែប្រែអត់បានទេណាចូលតែខាងកូនចៅខ្លួនឯងអាណាប៉ាកែលិតនាងណាប៉ាកែលិតណាលៀងហ្នឹងកលាំងសាក់ឡើងប្រាក់ខែទៅរីរីទៅមកធ្វើអីមិនចេះខុសណាពេលពួកមេមេពួកយើងនេះចូលចិត្តឲ្យគេលិតមែនទេមែនទេគ្រូចាមកអបអូយកនេះឲ្យយកមុខផ្ទះក្រោយផ្ទះយុបីស្និទ្ធមួយគុនកូនយកយកស្គាល់ទាំងកូនដល់មេអូស្រឡាញ់មេចុយតាមរាយស្រឡាញ់ទៅចាណាណាប៉ះពាន់មេអត់បានទេអាមេនឹងចូលចិត្តមនុស្សអញ្ចឹងដូចអាមនុស្សអញ្ចឹងធ្វើអីខុសអត់ដែលមានបញ្ហាខ្ញុំត្រូវដឹងណាមេដែលចូលចិត្តឲ្យគេបៀមឲ្យគេលឹកអូយអូយអូអាលឹកអាលឹកអូយអាពើ
ដល់គ្រូថ្ងៃអូនបាទថ្ងៃអរគុណសូមបងមានមួយលោកគ្រូពាក់ព័ន្ធរឿងសាធារណការដែរតែនេះរឿងតិចវិញឯងសូមពីនេះកាលពីម្សិលមិញឯងបើតិចបងសូមនិយាយមួយឲ្យចប់សិនលោកគ្រូអត់និយាយចប់តាំងទៅអត់របៀបណាហ្នឹងឯងនេះសូមបងមានកាលពីម្សិលមិញលោកពូសុនចន្ទថុលរដ្ឋមន្ត្រីរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនហ្នឹងបានចុះទៅបើកកម្មវិធីជីកង់ដើម្បីសុខភាពនិងពិនិត្យស្ថានភាពផ្លូវនិងរៃអង្គាសប្រាក់ជួយត្រួតត្រងមូលនិធិមន្ទីរពេទ្យគន្ធបុប្ផាដែលមានការចូលរួមពីមន្ត្រីគ្រប់ជាន់ថ្នាក់របស់ក្រសួងហើយនិងមន្ទីរសាធារណការរបស់ខេត្តសៀមរាបផ្ទាល់តែម្ដងនេះសៀមរាបណាស់សៀមរាបលោកគ្រូហើយទំហំទឹកប្រាក់ហ្នឹងដែលប្រមូលបានហ្នឹងគឺខ្ទង់6លានដុល្លារដើម្បីជួយត្រួតត្រងមន្ទីរពេទ្យគន្ធបុប្ផាហើយលោកបានលោកពូសុនចន្ទថុលបានលើកឡើងទៀតថាគឺប្រាក់នេះអង្គនេះដើម្បីត្រួតត្រងមន្ទីរពេទ្យដែលជួយសង្គ្រោះស្ត្រីមានបញ្ហាហើយនិងកុមារដែលគឺជាតំពាំងស្នងរស័យរបស់ជាតិរបស់យើងហើយមួយវិញទៀតហ្នឹងគឺម្សិលមិញហ្នឹងលោកឯកឧត្តមសុនចន្ទថុលហ្នឹងក៏បានចុះទៅសំណេះសំណាលនិងសួរសុខទុក្ខអ្នកជំងឺដែលត្រូវអគីភ័យឆេះនៅខាងខេត្តសៀមរាបដែរនៅចំណុចផ្លូវតនើយដែលមានករណីផ្ទុះស្ថានីយ៍យ៉ាស់មួយថ្ងៃក៏គាត់បានចូលទៅសួរសុខទុក្ខនិងផ្ដល់ជាកញ្ចប់ថវិកាមកជួយមកគាត់ខាងសាធារណៈហ្នឹងឯងគាត់រដ្ឋមន្ត្រីបើតែគាត់ចូលទៅជួយខាងសុខាភិបាលបាទហ្នឹងឯងគាត់ទៅសួរសុខទុក្ខដែរណែគាត់ជីកង់រលីបាន6លានដុល្លារបាន6លានដុល្លារ6លានដុល្លារឆន់ណាឆន់អើយឆន់ណាឆន់ហើយយើងចាំបានអាស៊ូប៊ឺស្តាររបស់យើងថ្ងៃមុនហ្នឹងអាស៊ូប៊ឺស្តាប្រទេសថៃបូឌីស្លាមចា៎រត់ម៉ារ៉ាថនបានលុយមក40លានបាទ40លានបាទប៉ះផែគ្នាណ៎ណាប្រទេសយើងមាន15លានអ្នកគេ70លានអ្នកហើយយើងបាន6លានមិនធម្មតាសម្រាប់សុនចន្ទថុលអូលោកគ្រូសុំកែតិចមិន6លានទេ9លានហ៎9លាន9លាន543,200ដុល្លារអីក៏បកកែមកអីក៏ច្រើនមកអឺខាងអូអីកែមិនទីសាធិខាងសាធិណាកាគាត់លេបាច់9លានដុល្លារ9លានណាលោកគ្រូយ៉ាងណាយ៉ាងណាអាយអដាមសុនយ៉ាងធុលក៏ជីកឆ្លងកាត់បញ្ជូ ABC បាទចឹងហើយថៃខ្ញុំទៅផ្សេងក៏មកផ្លូវនេះតែ9លានខ្មែរអូខេមកតាទៀតចានេះពីខាងបងជីមណុចនេះគាត់ថាចាអេនិយាយត្រូវចំណុចណាស់ថ្ងៃហ្នឹងចាហើយពីខាងព្រឹទ្ធមិត្តរបស់យើងតែគាត់សូមជួបដែរលោកគ្រូតេតើមួយខាងកណិតុគ្គះនេះស្មៀបហ្នឹងព្រោះគាត់បានឃើញជនរងគ្រោះដែលរងគ្រោះហ្នឹងមានភីច្រើនជាជាតិខ្មែរប៉ុន្តែឃើញមានសារព័ត៌មានក៏គេចេញមកដូចគ្នាឃើញនៅក្នុង Facebook ហ្នឹងឃើញមានជនជាតិបរទេសដែរតែគាត់អលាកភ្លើងឲ្យត្រូវពូធ្ងន់ដូចគ្នាដែរអញ្ចឹងណាហើយគាត់ចង់សួរថាខាងយើងហ្នឹងមានជួយតម្រុកម្រងអីទៅគាត់អត់ព្រោះដូចឃើញរបួសធ្ងន់ដែរអលាកភ្លើងនៅក្នុងហេតុការណ៍ហ្នឹងអញ្ចឹងណាហ្នឹងហើយបើសិនណាជាក្រសួងទេសចរយកទីណាហ្នឹងវាសំខាន់ចូលពឹបពឹបពឹបចេញព័ត៌មានបរទេសហ្នឹងហើយអាហ្នឹងគឺស្រុកខ្មែរយើងអាប់ក្រេតមកចា៎បាទលោកគ្រូមួយទៀតនឹងឃើញអូនអែនអាយប្អូនໃຫយចឹងມັນតិចទៀតឯងពាក់ព័ន្ធរឿងឆែនឹងដែរគាត់មានប្រិមិត្តអ្នកស្នាប់ឬក៏អ្នកដែលគាត់លេង Facebook ច្រើនគាត់ប្រតិកម្មពាក់ព័ន្ធរឿងជនជាតិបរទេសពីរអ្នកដែលត្រូវបានរងរបួសនៅក្នុងហេតុការណ៍ហ្នឹងណាដូចជាជនជាតិអាមេរិកមួយអង់គ្លេសមួយហើយគាត់ថាគាត់សេជីស្តេតថាគាត់ថាមន្ត្រីខ្មែរគួរតែចេញមុខយកអាសារនារីបរទេសពីរអ្នករងគ្រោះដែលការផ្ទុះកាសនៅស៊ីមរៀបដែរដូចជាជនរបស់យើងដែរព្រោះជនបរទេសគាត់មកដើរលេងនៅស្រុកយើងគាត់ចាយដោយស្រុកយើងឲ្យស្រុកយើងចឹងគួរតែមានអីសម្រាប់ពួកគាត់ខ្លះចាយកលោកថាក់សិនជីនវត្តនៅប្រទេសថៃទីងបរទេសចូលមកលេងស្រុកថៃដោយចូលមកប្រទេសថៃប៉ັບមានលុយប្រកាអាសរងហ្មងអើយចាយលុយអាសរងឲ្យហ្មងកើតអីឡើងគឺអាសរងចាយលុយឲ្យហ្មងចាគេដល់ឋានៈហ្នឹងណាដើម្បីទៅដល់គឺចង់និយាយថាគេតណ្ដើមអញ្ចឹងយើងតណ្ដើមហ្មងយើងគួរតែមានវិធានការមិនតណ្ដើមហ្មងគេតណ្ដើមអញ្ចឹងប្រទេសនេះប្រទេសវៀតណាមប្រទេសថៃទេគេតណ្ដើមយើងគួរតែមានស្អីដែលតណ្ដើមអ្នកទេសចរមកដាលីស្រុកយើងឲ្យបានច្រើនដែរចា
មកមីគីចាលោកគ្រូមីគីសុំព័ត៌មានមួយដែរតតងជាមួយនឹងគេដាក់ឈ្មោះចឹងធំធំលោកគ្រូគេដាក់ថាលោកសខេសម្រាប់ដកអនុរដ្ឋលេខាក្រសួងចាដែលពីក្រមការងារថ្នាក់ជាតិចាណាប្រាប់ដល់លោកសខេអញ្ចឹងហ្មងអញចង់ឆ្លើយយ៉ាង ABC ទៀតចាអឺដល់ទៀតនិយាយថាលោកអញ្ចឹងមិនមែនយើងចេះថានិយាយថាលោកអ្ហាចាសំដាយកាលាហោមណោះដាច់កាលាហោមអឺព័ត៌មានណាព័ត៌មានអីគេព័ត៌មានអីព័ត៌មានតាក់ទងរឿងដកពីពីប្រភពមួយណាចាប្រភេទយ៉ាងគេអញ្ចឹងឲ្យវាមានអ្នកឆ្លើយឆ្លើយហីវីដេអូហាផេកវីដេអូវីដេអូអាវីដេអូអាវីដេអូហើយយ៉ាងយ៉ាងឆ្លើយហ្នឹងកាន់នេះយើងនិយាយដែរសហការយើងនិយាយមកទៀតមកថាចាអឺដកដកចាបានប្រកាសដកលោកសេងសវណ្ណារាអនុរដ្ឋលេខាក្រសួងយុតិធម៌ចេញពីការងារក្រមថាក់ជាតិនៅខែអត់យល់ទេអត់យល់ឈប់ឈប់អត់បានទេអត់ពាក់ព័ន្ធជាមួយនឹងយុតិធម៌ទេហើយមិនបានទេណាចាដូចជាគាត់ហ្នឹងពាក់ព័ន្ធមួយរឿងដីធ្លីលោកចាគាត់លោកគ្រូដាសាតាគាត់ទេទេទេកូនចៅរបស់រដ្ឋមន្ត្រីក្រសួងយុតិធម៌តែសម្ដេចសខេងគាត់នៅខាងមហាផ្ទៃអត់យល់អរិកម៉ែក្រសួងយុតិធម៌នៅក្រោមចំណោមណូណូអត់ពាក់ព័ន្ធតែចៃគាត់ខំលោកគ្រូអាខខគឺខាងមីក្រសួងយុតិធម៌គេណែចាចាតែនេះគាត់មិនដាច់សោះគេទេតែខាងហាប់តែគាត់ប៉លីងគាត់ចោលចាប់ណូអញ្ចឹងលោកគ្រូដោយសារតែអញ្ចឹងគេគាត់ខាងប៉លីគាត់ធ្វើការនៅជាអនុរដ្ឋលេខាទីខាងក្រសួងយុតិធម៌ប៉ុន្តែគេតែងតាំងគាត់ឲ្យគាត់ធ្វើជាក្រុមការងារថ្នាក់ជាតិចុះទៅជួយប្រជាប្រដ្ឋនៅខាងខេត្តមណ្ឌលគិរីតែតើមិនដេកធ្លីគឺមានមុខតំណែងជាចឹងណាហើយមូលហេតុដែលសម្ដេចសោកខេងគាត់ធ្វើការដកហ្នឹងគឺដោយសារតែគាត់ហ្នឹងគឺរំលោភយកដីប្រជាប្រដ្ឋប្រហែលជា1000ហិកតាដែលស្ថិតនៅខាងភូមិអន្ទះឃុំអ4លើស្រុកកោះញ៉ែខាងខេត្តមណ្ឌលគិរី1000ហិកតាចាតែគេឲ្យគាត់ហ្នឹងគឺទៅធ្វើការជាក្រុមការងារថ្នាក់ជាតិចុះទៅជួយមើលប្រជាប្រដ្ឋតែតើមួយផ្នែកដីធ្លីហ្នឹងចាហើយគាត់បាយជាមិនមើលគឺគាត់ទៅកាប់ប្រជាប្រដ្ឋចាទៅសម្ដេចកាលាហើមសោកខេងប្រកាសដកចាញ់មកតែពាក្យដកហ្នឹងវាអត់ត្រូវអ្នកឯងធ្វើខុសច្បាប់ក្រសួងមហាផ្ទៃមានសិទ្ធិចាប់តួកង់តែជាគាត់ជួយកានិគណៈចរាចរណ៍ម៉ូតូបុកចឹងណាហើយមានមនុស្សនៅជុំវិញខ្លួនហ្នឹងគឺពីរនាក់គឺថតរូបសែលហ្វីមួយជនក្នុងគ្រួសារហ្នឹងហើយម្នាក់ទៀតកំពុងឡាយវីដេអូហើយនឹងម្នាក់ប្រុសនៅកតាហ្នឹងគឺសោចហ្នឹងគេដាក់ត្រូនៅក្នុងហ្នឹងហើយ Facebook ហ្នឹងណាព្រោះដោយសារតើមួយរយៈហ្នឹងគឺវាមានរឿងច្រើនតាក់ទងនឹងនៅក្នុង Facebook ដែលពេលមានករណីអីកើតឡើងមួយហ្នឹងគឺម្នាក់គាត់អត់គិតសម្រាប់ជួយជនក្នុងគ្រួសារឯងអ្នកដែលគាត់នៅក្នុង Facebook គឺម្នាក់ហ្នឹងនៅស្រុកណាស្រុកណាអានេះនឹងអានេះនៅស្រុកគេប៉ុន្តែគេយកមកប្រៀបធៀបមួយខ្មែរដែរអូប្រៀបធៀបថាចាណងឯកែប្រៀបធៀបការពីជំនាន់មុនពេលតែគេឃើញជួនរងថាសម័យមុនអញ្ចឹងតែឃើញជួនរងគ្រោះគឺប្រញាប់លើកមកជួយមកអីអញ្ចឹងណាប៉ុន្តែដល់ពេលឥឡូវគឺពេលដែលយើងទំនើបយើងមាន Facebook មានអីគឺពេលដែលយើងឃើញកណៈចរាចរណ៍ឬក៏អីអញ្ចឹងគឺយើងមកថតរូបយើងមក Like យក Share យកអីអញ្ចឹងណាចា៎អានេះតែគេប្រៀបធៀបលោកគ្រូអាហាចា៎មករឿងមុនពាក់ព័ន្ធជាមួយនឹងអីអីដែលមុនចប់កម្មវិធីវគ្គមុនណាចា៎បាទរឿងមុនគេសួរមកអត់មាន Passport មានអីមុនអូគាត់ចង់បាត់ខ្លួនខ្លីអាគាត់ចង់លក់សំបុត្រយន្តហោះតែគាត់ឈ្នះពិសាទៅនៅ Eon 2ហើយគាត់ជាសិស្សប្រឡងទី12ហើយគាត់មាន Passport ទៀតគាត់ចង់ប្រកាសលក់លោកនេះគេត្រូវការចង់ទិញអូអប្រាប់លេខទូរស័ព្ទបើប្រកាសទៅណាទៅស្រុកណាទៅរត់កាហ្វេហ្វ្រីទៅណាគាត់ប្រាប់ថាទៅបានច្រើនប្រទេសដែរនេះតែគាត់អត់លំអិតមែនទេគាត់ដាក់លេខទូរស័ព្ទរបស់គាត់តែប្រហែលម្នាក់ស្ដាប់តែគាត់ចង់សួរបើមានបន្ថែមគាត់អាចតាក់ទងទៅប្អូនស្រីបានចាលេខទូរស័ព្ទរបស់គាត់ចាំបន្តិចសិនប្រហែលពួកគាត់ comment តាំងពីវគ្គដំបូងគាត់ដូចជាបានដាក់លេខទូរស័ព្ទដែរតែចាំបន្តិចសិនចាំខ្ញុំរកឃើញខ្ញុំប្រកាសមកអីផ្សេងសិនអីផ្សេងតោះសុំបន្តមកហ្នឹងហើយសុំព័ត៌មានមួយសិនលោកគ្រូពាក់ព័ន្ធនឹងពិភពលោកតិចព្រោះចែក
កម្រិតអូស្មានផ្ទះកញ្ចក់គេហៅថា Green Gear លោកគ្រូវាមានការកានឡើងនេះដែលតាមមជ្ឈមណ្ឌលរបស់តំណនិយមរបស់ពិភពលោកហ្នឹងគឺបានជាកោហ្នឹងគឺកម្រិតអូស្មាន Green House ឬក៏ប្រភេទអូស្មានផ្ទះកញ្ចក់ហ្នឹងវាកានឡើងច្រើនជាង 43% បើគិតតាំងពីឆ្នាំ1990រហូតមកដល់2018ដែលតួលេខហ្នឹងវាសបង្ហាញថាវាគួរឲ្យបារម្ភមែនបារម្ភយ៉ាងខ្លាំងរបស់ពិភពលោកតែជាក់ស្ដែងយើងទៅមើលនៅ Greenland កោះ Greenland នៅប្រទេសដាណឺម៉ាកគឺជាកោះតកមួយដែលដ៏ធំដែលវាមានកលាផ្ទៃរាប់ម៉ឺនគីឡូនេះបើតាមអ្នកវិទ្យាសាស្ត្ររបស់ Green House នៅកោះ Green House ដែលគេសិក្សាមើលហ្នឹងគឺផ្ទាំងតកនៅ Greenland នៅ Greenland ហ្នឹងវារលាយលឿនជាងមុនបើគិតតាំងពីឆ្នាំ1950រហូតមកដល់ឆ្នាំ2019ហើយទំហំលលាយហ្នឹងគឺការពីសប្តាហ៍មុនថ្ងៃប្រហោះហ្នឹងវារលាយខ្ទង់11,000លានផ្ទាំងតកដែលគិតជាកលាផ្ទៃលោកគ្រូហ្នឹងហើយវាលលាយជាង11,000លានហើយបើគិតពីកលាផ្ទៃរបស់ទំហំកោះហ្នឹងវិញវាខ្ទង់ 1.7 លានគីឡូម៉ែត្រការ៉េចា៎ហើយវាលលាយចុះទៅខាងក្រោមលឿនជាងធម្មតាហើយកម្ដៅតកហ្នឹងវាក្រាស់ក្រាស់ហើយវារលាយ160គីឡូម៉ែត្រអាម៉ាដុំដែលវាដាច់ពីអាហ្នឹងទៅវាដាច់នៅមហាសមុទ្រវារលាយខ្លាំងដូចទឹកហើយធ្វើទឹកសមុទ្រឡើងណាមិនទេបាទហ្នឹងហើយពាក់ព័ន្ធករណីហ្នឹងដែរកម្ពស់ level ទឹកសមុទ្រហ្នឹងក៏កើនឡើងគួរឲ្យកត់សម្គាល់ហើយលេខផែនដីលេខផែនដីហើយបើយើងងាកមកមើលកន្លែងផ្ទាំងតកហ្នឹងវិញអត្ថប្រយោជន៍របស់កោះតកហ្នឹងគឺវាជួយចាំងចំណាំងផ្លាតពីព្រះអាទិត្យឡើងទៅខាងលើវិញព្រោះចែពេលព្រះអាទិត្យចាំងមកចំណាំងមកលើផែនដីរបស់យើងវាក្តៅខ្លាំងអូសូន UV ហ្នឹងហើយ UV ពាក់ព័ន្ធគ្នាដល់ពេលវាប៉ះជាមួយនឹងផ្ទាំងតកហ្នឹងវាផ្លាតចំណាំងឡើងទៅលើខ្លះអញ្ចឹងវាផែនដីរបស់យើងវាអាចរស់នៅបានសមល្មមតែបើយើងងាកមកមើលឆ្នាំនឹងផ្ទាល់វាឡើងកម្ដៅខ្លាំងក្នុងខែកក្កដាឆ្លុលខែកក្កដាខែ7ហ្នឹងកម្ដៅឡើងរហូតដល់41អង្សានៅទ្វីបអឺរ៉ុបដូចជាប្រទេសអង់គ្លេសឬក៏សហរដ្ឋអាមេរិកហើយនិងប្រទេសបារាំងគឺឡើងកម្ដៅខ្លាំងរហូតដល់41អង្សាវាមានការប្រប៉ាក្នុងការរស់នៅហើយបើនៅប៉ារីសវិញប្រទេសប៉ារីសគេដាក់ជាប្រភេទឧបករណ៍ដើម្បីបាញ់ចំហាយទឹកតាមផ្លូវទុកឲ្យជាពលរដ្ឋរបស់គេហ្នឹងក្រៅពេកហ្នឹងហើយជាពលរដ្ឋខ្លះក៏ដើរអត់ពាក់កៅអៅក៏មានដែរហ្នឹងហើយហើយនៅប៉ារីសកន្លែងផាកឬក៏កន្លែង swimming pool ធំៗហ្នឹងគឺគេបើកឲ្យជាពលរដ្ឋហ្នឹងចុះទៅហែលទឹកហ្វ្រីហ្មងដើម្បីការពារកម្ដៅហើយបើនៅអង់គ្លេសវិញនៅអង់គ្លេសប្រទេសអង់គ្លេសអ្នកកម្ដៅអ្នកដែលគាត់ប្រើជាមួយនឹងកង្ហារឬក៏ម៉ាស៊ីនត្រជាក់នៅក្នុងប្រទេសរបស់គេហ្នឹងត្រឹមតែ 2% ទេ 2% បាននៃប្រជាជនរបស់គេមកន័យថាគេអត់ប្រើហ្មងសឹងតែអត់ប្រើហើយសំណង់អគាររបស់គេហ្នឹងគឺគឺសាងសង់មកវាអត់មានស្តង់ដារដើម្បីទប់កម្ដៅទេស្រាប់តែខែ7វាក្តៅខ្លាំងមកវាធ្វើឲ្យចំនួនអ្នកបញ្ជាទិញនៅក្នុងអនឡាញទិញជាប្រភេទម៉ាស៊ីនត្រជាក់ឬក៏កង្ហារហ្នឹងកើនឡើង 90% ពី 2% ឡើងទៅ 90% 88% បាទហើយនេះជាការប្រួយបារម្ភមួយព្រោះពិភពលោកក៏ដែរក្តៅចឹងឯងត្រាំវាអត់ជឿហ្នឹងហើយត្រាំវាអត់ជឿហើយក៏វាពាក់ព័ន្ធគ្នាដែរទៅនឹងប្រទេសប្រេស៊ីលលោកគ្រូប្រទេសប្រេស៊ីលប្រៃអាម៉ាហ្សូនប្រៃអាម៉ាហ្សូនហ្នឹងឯងវាធំតែទំហំផ្ទៃដីដែលកាន់កាប់ដោយប្រទេសប្រេស៊ីលហ្នឹងច្រើនឥឡូវហ្នឹងគឺប្រេស៊ីលក៏បង្កើតជាច្បាប់មួយក្នុងការបរបាញ់ដែលអ្នកនៅពីក្រោយហ្នឹងកាមេរ៉ាអាមេរិកគឺមានលុយច្រើនពួកអ្នកដែលគាត់ដែលផលិតអាវុធមានលុយច្រើនដល់យកលុយហ្នឹងមកចាយដើមទុនទៅឲ្យប្រទេសប្រេស៊ីលដើម្បីបង្កើតច្បាប់បរបាញ់សត្វហើយទំហំព្រៃដែលបរបាញ់បានឬក៏ទីកន្លែងដែលគេអនុញ្ញាតឲ្យកាប់ហ្នឹងវាក្នុង1នាទីវាបាត់បង់ខ្ទង់3នៃតារាងបាល់ទាត់បាននៃតារាងបាល់ទាត់3
ក្នុងមួយវិនាទីដែលបាត់បង់បើគិតពីទំហំ pressure ក្នុងមួយនាទីបាទហើយចាំមួយថ្ងៃហើយចាំមួយឆ្នាំហើយចាំ10ឆ្នាំមិនអស់អស់មានអីត្រូវនៅបាទហើយកន្លែងនឹងដែរក៏ប្រទេសប្រេស៊ីរងការរីកគុណមែនតើពីសំណាក់ប្រទេសផ្សេងផ្សេងដែរប្រកាសឲ្យមានច្បាប់នឹងឡើងមកលោកគ្រូអូខេមកគេកាប់យើងដាំគីគីឡូហាត់អវ័យបានជាវាមានពាក្យថាទ្វាមាសចាទ្វាមាសអាហាអត់ចង់ដល់គឺក្នុងខ្លួនមនុស្សយើងវាមានមាសចាមាសមិនមាសក្នុងអាកោសិការបស់យើងមានមាសបើយកគីឡូទៅសម្រាប់ចោលហើយចម្លាញ់យកមាសមកវាអាចមានណាមែនអឺមានមាសក្នុងបាក់មនុស្សម្នាក់មានមាសផែមែនបើសិនយើងចម្លាញ់ទៅអហើយគេចាំលេងអាណាហើយលេងជួអញ្ចឹងលោកគ្រូថាអាចនឹងមានចៃអត់ដំអត់នឹងនេះដឹងថាក្នុងមនុស្សយើងវាមានមាសចាក្នុងទឹកសមុទ្រក៏មានមាសដែរមាសអូឡូយក្នុងទឹកសមុទ្រហ្នឹងមានមាសប្រមាណបើឧបមាថាគេយកเทคโนโลยีមកយកមាសពីសមុទ្រមកបាន20លានតោនតែមានតោនមនុស្សយើងម្នាក់ម្នាក់ក៏មានមាសដែរចា៎តែមានពាក្យថាទ្វាមាសអានេះអ្នកវិជាការចា៎អូខេយ៉ាអឺអាឡាដូខ្ទីដូខ្ទីដូវាមិនតាយមិនតាយចេញមកតែតែទឹកនឹងតាយផ្លាស្ទិកនៅលើអាកាសអឺយ៉ាលោកគ្រូហ្នឹងហើយហើយមិនតែប្រៃឲ្យភ្នំសោះហ្នឹងអញ្ចឹងបានដែរសាហាវមើលនៅកន្លែងធម្មជាតិមកបោះសិនមក 100% ហើយនៅមានអានេះវាមានទឹកតាយតាយនឹងមកពីលើមេឃចា៎មានន័យថាក្នុងអាកាសហ្នឹងក៏វាមានអាផ្លាស្ទិកទាំងដែរចា៎ដូចយ៉ាងក្នុងខ្លួនយើងក៏មានមាសក្នុងហ្នឹងដែរក្នុងទឹកសមុទ្រអីដែលផ្លែផ្លាយអស់ហ្នឹងវាមានពិតប្រាកដមែនតើនៅលក្ខណៈវិទ្យាសាស្ត្រប្រិមិតសំខាន់ណាស់ណារឿងថងផ្លាស្ទិកចា៎យើងផលឆោណាពួកយើងជាប្រទេសដែលចង្អុលនំរឿងបរិស្ថានហើយសប្តាហ៍ថ្ងៃហ្នឹងខានបាយជាងអាត្រាំទៅទៀតយើងយកចិត្តទុកដាក់យើងជីកង់សនញ៉ាំថោជីកង់រហូតលុយជឿទី8តែលោកគ្រូសំកែបន្តិចមិញប្រែមកចូលមកខមមិននេះបងឈ្មោះថាឈូកបា Spot Club ក៏ប្រែថា90,000 ដុល្លារទេចា90,000 90,000ដុល្លារ90,000ដុល្លារតែមិញថា9លីអ9ពួកមុនហ្នឹងនិយាយមែនតើណាចានិយាយមែនតើណាហ្នឹងហើយវាចាយមនុស្សអាក្រក់មិនល្អគាត់ជឿមែន Set up អូសំដាយដូចនៅយោសារអីគេសារសារយកអានឹងគឺធ្វើម៉េចតែអស់លោកធ្វើមកបានលុយមកជួយសាធារណៈក្រាបអរគុណអស់លោកមែនតើចាគ្រាន់ថាអាចជីកកង់ទៅនេះទៅនោះបានលុយលានដុល្លារនេះអូយអូយអូយដល់អាសនយ៉ាងថលមកអូយបានលានដុល្លារទៀតហ่ะចាចាមានអារម្មណ៍ថាវា set up ក្នុងចិត្តតែអត់ចង់និយាយអូយដល់ដល់ប្រាក់ថាមើលវាសំរុំមើលដុល្លារវាសំរុំចាបលានវាឆោនមើលស្រុកយើងទៅរយឯណាលានលានចាដុល្លារណាតែអស់លោកបានធ្វើវាជាបុណ្យគុណរបស់ពួកយើងដែលជាប្រជាពលរដ្ឋតែអស់លោកបានធ្វើអ្វីដែលល្អជាងដែលអត់បានធ្វើសោះទៅបីបាន100ដុល្លារឬ10000ដុល្លារក៏ដោយក៏បានដែរព្រោះគាត់បានចេញមកធ្វើអស់លោកយកចិត្តទុកដាក់ជាមួយនឹងកូនកូនរបស់យើងនៅក្នុងមន្ទីរគុណតៈបុផាចា៎ពួកក្មេងវាសំខាន់ទី8កុមារទី8គុណតៈបុផាវាសំខាន់ខ្លាំងណាស់ចា៎គាត់ណាទូនទីរបស់ ABC គឺរីគុណឬអ្នកដែលស្អប់យើងប្រាប់តែហើយមានសិទ្ធិអីមកជេរអញណាមិនជេរទេរិះគន់វិញទូនទីរបស់ព័ត៌មាននៅក្នុងរបបប្រជាធិបតេយ្យចា៎ណាអស់លោកត្រូវយល់ណាមិនប្រាប់ថាមានអីឲ្យប្រាប់ខ្ញុំសិនណាមុនចេញព័ត៌មានណាម៉ែអញស៊ីប្រាក់ខែឯងមែនណាមកបញ្ជាអញអញ្ចឹងនេះចា៎បំជ្រុលពេកណាអស់លោកអស់លោកចូលមកថ្មីនៅមហាផ្ទៃនេះកំជ្រុលពេកណាឲ្យដឹងអីហៅថាប្រជាធិបតេយ្យផងអស់លោកស្ដាប់ទៅហើយបកកែមកស្អីដែលយើងខុសបើអាហ្នឹងវាមិនការប៉ិតលពូចូលមកបកសែមកអឺហើយឲ្យគេប្រាប់មកឲ្យគេប្រាប់មកហ្មងមិនកើឲ្យតែឯងហ្នឹង YouTube មកក្រងទិន្នន័យរបស់គេសិនអីហើយចាំចាញ់បងអឺធ្វើមើលដល់ប្រទេសកុម្មុយនីសអត់ស្គាល់អីហៅវិជាទេប្រតីផងមកធ្វើការរិះគន់ក្រសួងមហាផ្ទៃ
ទៀតនេះអាលោកមុនដែលចេញទៅនេះគ្រាន់បើអីតិចគាត់ប្រាប់គាត់អីចេះគាត់អីគាត់ឆ្លាតហ្នឹងគាត់មកហាមយើងដែរមានអីប្រាប់អញសិនណាអត់មានទេអត់ដែរទេអាលោកមុនដែលចេញទៅនៅក្រសួងណាឥឡូវគាត់ចេញទៅនៅណាចាទៅដែរឲ្យព័ត៌មានណាក្រសួងហាប់តែឲ្យព័ត៌មានយូរថ្ងៃអូបងស្នេងគាត់ចេញទៅណាចាគាត់នៅដែរអត់ទេអត់ទេគាត់ចេញទៅក៏ដូចផ្នែកហ្នឹងហីតែគាត់មានអីគាត់បោះមកយើងរហូតចាំបោះមកប្រាប់បងនោះអត់ទេអឺមិនស្អាតស្អាតហើយយើងមិនមែនពួកក្បាលរឹងណាយើងដឹងហេតុដឹងផលតែបើអស់លោកដោះស្រាយមកបើរបៀបតែតឹងទឹះអានេះក៏វាមិនដែរអានឹងយើងក៏អត់ទទួលស្គាល់ដែរចាព្រោះយើងឯករាជ្យរបស់យើងណាយើងអត់ស៊ីជ្រួលស៊ីប្រាក់ខែក៏សួរមកផ្ទៃទេអត់មានទេមានបាន100កាក់បើឲ្យយើងស៊ីប្រាក់ខែក៏យកដែរអើយចាអូចាគាត់សំខាន់ទីតានេះកែព័ត៌មានចាព័ត៌មានដែលលោកគ្រូឆ្ងល់មកញោគឺខាងក្រសួងយុទ្ធធម៌ដែលចាក់លោកដេកទីរបស់ប្រជាពលរដ្ឋអីចឹងណាគាត់ថាមានខាងប្រិមម្នាក់គាត់ចូលរួមគាត់ថាមិនបាច់ចាក់សេរីរបស់គាត់ទេតែគាត់សុំឲ្យបកស្រាយផងដែលថាដកហ្នឹងគឺដកពីប្រធានក្រុមការងារចុះជួយខាងមណ្ឌលគិរីគឺបានថាតេតតទៅនឹងការងារប៉ប៉ុន្តែរឿងគាត់ជាអនុរដ្ឋលេខាធិការគាត់នៅក្រសួងយុទ្ធធម៌ហ្នឹងគឺគាត់នៅដដែលទេឬមកក៏គេអាចចាត់ការនៅក្រោយមានទូទី2គឺអាធីមហ្នឹងណាដកគាត់ចេញដកគាត់ចេញមួយចាញ់ហ្មងតែមិនមែនដកគាត់ពីតម្លែងរដ្ឋលេខាធិការទេអានឹងមានមេរបស់គេគឺក្រសួងយុតិធម៌អឺអញ្ចឹងអរគុណប្រិមមិនដែរមកយើងអូយលោកគ្រូឲ្យខ្ញុំនិយាយចឹងដែរសោះស្ដាប់គ្មានទេតែឯងដឹងឯងជាអ្នកណាគេលូទឹកមកសាតែឯងដឹងម្យ៉ាងគឺខ្លួនឯងមានមាសច្រើនទៀតចាសម្រាប់តែបើច្រេះអស់ហើយឥឡូវអូយច្រេះណាលោកគ្រូខ្ញុំមិនមានទឹកដបទេលោកគ្រូមានទឹកបាយណែតែគេហៃគេអាប៉ើហៃអត់មានទឹកផងអត់មានទឹកប្រសើរជាងទឹកនៅស្ទើស្ទើខ្ញុំញ៉ាំតែខ្ញុំទឹកបីប៉ុន្តែអាប៉ើវាអត់មានទឹកសោះទេទឹកបីនេះគឺបានតែថាពីមុនបានតែថាដបដូចគេប៉ុន្តែវាច្រេះចាប់ឬមកគាត់ធ្វើអីអាខូចខាតតែប៉ុន្តែបើខ្ញុំគឺអត់ហ្មងបានតែខ្ញុំគឺអត់ប៉ះពោះគឺខ្ញុំស្អាតចេះណាគឺយើងសុំគេអត់ទឹកដែលថាគេស្អាតចេះស្អាតចេះដែលថាអត់មានអ្នកយកតែម្ដងចាអាគេលូសម្រាប់ព្រមសម្រាប់មកផ្លែសិនព្រមមិនស្ដាប់វិញអ្នកក៏មានតែចូលរួមអាចតើមកចូលរួមបានលេខទូរស័ព្ទសម្រាប់ចូលរួមកម្មវិធី ចាកែតាំងមួយកំងតែងផលិតផលសុខភាព ABC ចាប្រិមិត្តបានសុខភាពល្អខ្ញុំក៏វារីទៅតាមនឹងដូចគ្នាដែរអញ្ចឹងណាចាំសម្រាប់អ៊ំពូមីងរបស់យើងដែលគាត់ចាញ់ថាសម្រាប់អ៊ំពូមីងដែលគាត់ចង់បានប្រេងដូងឆាដែលយកទៅធ្វើម្ហូបព្រោះប្រេងសំខាន់ណាព្រោះវាជារបស់ដែលយើងប្រើប្រាស់ប្រចាំថ្ងៃដែលខ្វះអត់បានហ្មងអញ្ចឹងសាយរបស់តែងប្រើប្រាស់ប្រេងដូងឆា ABC តែងចាប់ពី5ដបឡើងទៅយើងមានសេវាកម្មនឹងជូនតែបើសិនជាគាត់ថាអឺចង់សាកមកដល់2ដបអីនៅគ្រប់សាខា23ដុល្លារនៅក្បាលផ្ទះរបស់លោកអ្នកអាចធ្វើការកំងតែងបានយើងមានស្មៅសមុទ្រ Fiber ទឹកញោនិងផលិតផលផ្សេងៗផងដែរតែតាមមកសួរនៅព័ត៌មានបន្ថែមឬក៏កំងសេវាកម្មនឹងជូនដល់ផ្ទះក្នុងបន្ទប់ផ្សាយរួមជាមួយលោកគ្រូចាក់អេផងដែរចានៅក្នុងកម្មវិធីរបស់យើងទទួលបានការឧបត្ថម្ភធំពី massage ទៅដល់កូន Frank Bebe សម្រាប់ប្រម៉ូសិនពិសេសគឺធ្វើការដោសបកកំប៉ុងលោកអ្នកដែលគាត់មាន Frank Bebe អាទូច12កំប៉ុងដោបាន2កំប៉ុងទូចនិងសម្រាប់កំប៉ុងធំដែលយើងប្រើអស់ហើយ6កំប៉ុងដោបាន2កំប៉ុងទូចផងដែរតែតោះសួរព័ត៌មានបន្ថែមឲ្យប្រម៉ូសិននេះគេមានការកំណត់តែចឹងប្រិមិត្តប្រញាប់ឡើងឱកាសនេះគឺចំណេញមហាចំណេញលើសពីចំណេញមកប្រិមិត្តតែតាំងទៅ012 809 721និងអរគុណទៅកាន់ដីលោកមហាព្រំ5ជាមួយនឹងកម្រងថ្មីបកគេដីមឡូតម្លៃតែ3999ដុល្លារតែប៉ុណ្ណោះតែតាំងធ្វើការកំងចង់សឹកកំងទិញថោកហើយនឹងប្រិមិត្តមានលុយកំងទិញដី20លុយទុកទៅអានឹងជារឿងរបស់ប្រិមិត្តទេចា៎ហ្នឹងហើយតែតាំងសួរព័ត៌មានបន្ថែមពីដីលោកមហាព្រំ5 070 990 999តែយើងទៅមើលទីតាំងដីសិនទៅក៏លោយើងស្រឡាញ់ប្លង់មុខប្លង់ក្រោយកាច់ជ្រុងហ្នឹងអានឹងស្អែកទៅរឿងរបស់ប្រិមិត្តទេខ្ញុំដឹងដែរចា៎ហ្នឹងហើយនឹងអរគុណទៅកាន់
កុំភូឡុងសម្រាប់អ្នកតកចង់បានគ្រឿងបរិការទូរស័ព្ទដៃត្រូវការចង់ទិញឆ្នាំងសាកទិញកាសទិញផៅប្រវែងអីហ្នឹងគឺអញ្ជើញទៅដល់កន្លែងបញ្ចុះរបស់កុំភូឡុងស្តគេទៅយើងបានទៅតាមការឆ្លាញ់ចុចចិត្តរបស់យើងហើយតម្លៃគឺថោកសមរម្យមែនតើហើយនិយាយពីគុណភាពវិញបាញ់ញ៉ៃហ្មងគឺល្អខ្លាំងតែតាំងទៅ0167777075ចា៎នឹងអរគុណមកកាន់អ្នកសកលឧបត្ថម្ភមកយើងចា៎អរគុណទៅកាន់ទឹកត្រាក់ទ័រគូបូតា L5018 កាន់តែសន្សំសំចៃមានគ្រប់ប្រភេទគ្រឿងចក្រកសិកម្មដែលអ៊ំពូមីងរបស់យើងអាចទិញយកទៅធ្វើការងារស្រែចម្ការបានផងដែរចា៎ហើយជាមួយនឹងកាត់កោស Smartphone 5000លីថ្មីកាន់តែងាយស្រួលគឺបញ្ចូលលុយតាមរយៈការ scan QR code ហើយឱកាសពិសេសរបស់គេហ្នឹងមានឱកាសឈ្នះរង្វាន់ទៀតប្រិមិត្តចាគឺអាចឈ្នះជាលុយសុទ្ធហើយនឹងទូរស័ព្ទដៃច្រើនរង្វាន់ផងដែរតែតាំងទៅ Smartphone 1777 Smartphone កាន់តែចិត្តស្និទ្ធចាអរគុណបន្តទៀតអរគុណជាបន្តទៅកាន់ Forte ចា Forte មានសេវាធានារ៉ាប់រងដែលល្បីទូទាំងពិភពលោកតែម្ដងមានសេវាធានារ៉ាប់រងទៅលើសុខភាពការធ្វើដំណើរទាំងក្នុងនិងក្រៅប្រទេសនិងសេវាធានារ៉ាប់រងលើរថយន្តផងដែរសាកសួរប្រិមិត្តបន្ថែមទៅកាន់ Forte 0238888077ចាប់7នាក់អរគុណបន្តទៅកាន់ Red An ចានៅពេលដែលលោកអ្នកអស់កម្លាំងចាគឺរៀងមួយគេហ្នឹងកុំភ្លេចញ៉ាំភេសជ្ជៈស្មោះក្រហមភេសជ្ជៈស្មោះ Red An ហ្នឹងឯងដែលមានលក់នៅគ្រប់កន្លែងលក់ភេសជ្ជៈទូទាំងប្រទេសកម្ពុជាចាអរគុណសុំសុំប៉ាមីអេញ៉ាំមិនទាន់អស់ណែចានឹងអរគុណបន្តទៀតទៅកាន់ម្សៅទឹកដោះគោចាគឺ Nutra Viscol ចាគឺជាប្រភេទម្សៅទឹកដោះគោពិសេសសម្រាប់ជំនួយខួរក្បាលកុមារព្រោះក្មេងគឺចង់ថាឲ្យគេជំនួយខួរក្បាលតាំងពីទូចព្រោះខួរក្បាលរបស់ក្មេងចង់ថានៅទូចវាងាយឆាប់ទទួលបានអារបស់ល្អល្អអញ្ចឹងណាហើយជាពិសេសគឺបង្កើនសមត្ថភាពចងចាំរបស់ក្មេងហើយជាពិសេសធ្វើឲ្យក្មេងលូតកពុះផងដែរសម្រាប់ម៉ាក់ៗដែលគាត់ចង់ឲ្យកូនរបស់គាត់ចង់ថាមិនទាបអីចឹងណាឲ្យមានលូតកពុះមកវិសមរម្យហើយសុខភាពល្អកុំភ្លេចជាមួយនឹងម្សៅទឹកដោះគោ Nutra Viscol ដែលជាម្សៅទឹកដោះគោដែលមានសមត្ថភាពពិសេសធ្វើឲ្យជំនួយខួរក្បាលកុមារនិងបង្កើនការចងចាំទ្វេដងលូតកពុះឆ្អឹងរឹងមាំនិងពង្រឹងប្រព័ន្ធការពាររាងកាយបានល្អផងដែរចា៎ហើយមានប្រភេទ Nutra Viscol Plus សម្រាប់ការពារការភ្លេចភ្លាំងបាត់បង់ការចងចាំនិងជួយបង្កើនធម្មពលសម្រាប់មនុស្សធំក៏ប្រើបានដែរណាគឺវ័យចាប់ពី35ឆ្នាំឡើងទៅក៏យើងអាចញ៉ាំទឹកដោះគោដែរព្រោះទឹកដោះគោមិនសម្រាប់តែក្មេងទេប្រិមិត្តនៅតាមប្រទេសគេជឿនលឿនគឺមនុស្សធំពេញវ័យក៏គេញ៉ាំទឹកដោះគោដែរដើម្បីជំនួយសុខភាពរបស់គេចាំកុំភ្លេចនឹកឃើញទៅដល់ Nutra Viscol Plus ថ្មីផងដែរតែតាមសូមប្រមៀបឋាន0 10 78 47 0 10 78 73 ចាតោះសិពៅមិញចង់និយាយគេចាតោះសិពៅចាហ្នឹងហើយសុំប៉មែមួយសិនពីខាងប្រិមិត្តរបស់យើងដែលគាត់តាក់ទងមកមិញមិញនេះហ្មងណាអឺចាកញ្ញាមនិតក៏ប្រាប់ថាអេកញ្ញាគីគីឡូច្រឡំចាមិញហ្នឹងគឺនៅខាងសាអូដុងហ្នឹងគឺមានខាងអ្នកមីងដែលគាត់លក់សាច់ជ្រូកលក់សាច់គោហើយគាត់កំពុងតែលក់ដាច់ហ្នឹងស្រាប់តែដល់ពេលហើយមានអ្នកដែលគាត់ទៅទិញសាច់គោហ្នឹងគឺគាត់ប្រឡប់ដាក់មកខាងក្រោយហើយយកកាបូបពីខាងក្រោយមកគាត់ទៅទាំងអស់គាត់ថាលុយច្រើនមែនតើហ្មងបើគាត់នៅសាច់គោចាញ់ទៅបាត់ហើយគឺគាត់ប្រាប់ថាមិនដឹងថាចូលទៅក្នុងសាហ្មងឬមួយក៏ចេញទៅក្រៅទេសូមឲ្យខាងអ្នកដែលគាត់នៅម្ដងសាអូដុងហ្នឹងជួយស្កេតមើលផងជាមនុស្សប្រុសអាចប្រហែលជា20ឆ្នាំជាងនឹងឯងពាក់ម៉ាស់ហើយពាក់អាវពណ៌ប្រផេះចាពាក់អាវពណ៌ប្រផេះចាដល់ពេលចឹងយើងពិបាកដែរចឹងមានថាមានឲ្យតែលពុះសមត្ថកិច្ចជួយមើលផងព្រោះអ្នកបន្លំចឹងវាច្រើនតានេះហើយតបតែហើយជាពិសេសបងប្អូនពូមីងរបស់យើងដែរគាត់ជាអ្នកលក់ដូរនៅតាមផ្សារលក់អាចថាលវលអីពេចឹងដល់ពេលខ្លះយើងភ្លេចខ្លួនដែរឡើងតែលវលលក់ដាច់ហើយយកអត់ចាប់រមួយកាបូបលុយយើងចង់ថាចឹងវាងាយឱកាសប្រឈមជាមួយនឹងការបាត់បង់ជាមួយនឹងជនឆ្លៀតឱកាសហ្នឹងគឺគាត់ចង់ថាងាយយកទៅបានច្រើនមែនតើអាកណីនេះគឺជាចង់ថាជាការផ្ដាំផ្ញើទៅប្រជាប្រដ្ឋរបស់យើងផ្សេងៗជាពិសេសអ្នកលក់ដូរឲ្យគាត់ប្រុងប្រយ័ត្នផងហើយអ្នកដែលគាត់នៅខាងម្ដុំសាដុងជួយសង្កេតមើលផងបើសិនជាឃើញផាន់ភាកដូចសិពៅបានផ្សាយនេះក៏ជួយតាក់ទងមក ABC របស់យើងផងចាអរគុណតោះមីគីចាលោកគ្រូមីគីសូមព័ត៌មានមួយតាក់ទងជាមួយនឹងក្រសួងចាប់ដំរឹតបន្តឹងចំពោះផ្លាកលេខដែលខុសនីតិវិធីដែលថាអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការបានសហការគ្នាជាមួយនឹងក្រសួងមានសមត្ថកិច្ចដែលបានចុះបន្តឹងលើផ្លាកលេខដែលខុសនីតិវិធីដែលជាផ្សេងផ្លាកលេខតាមនីតិលក្ខណៈសាងអាស័យហើយមានលោហៈធាតុផ្សេងៗខុសពីនីតិវិធីដែលមានបាកូដណាផ្លាកលេខហ្នឹងមានឈ្មោះកូដហើយមកទៀតណា
នឹងឲ្យពួកអីមើលទៅឃើញមានការចរាចរអាផ្លាក់លេខខុសនីតិវិធីនឹងច្រើនបើខុសពីផ្លាក់លេខដែលក្រសួងបានចេញឲ្យលើកលែងតាផ្លាក់លេខដែលមានក្រសួងចេញអីធំទៅឲ្យនឹងផ្លាក់លេខរបៀបនគរបាទរាជការធ្វើខ្លួនឯងអត់បានទេតែមុនមានការធ្វើសិលេខខ្លួនឯងហ្នឹងហើយមានច្រើនចឹងតែបន្តខាងមែនតើពួកអីដើម្បីធានាសុវត្ថិភាពជូនប្រជាពលរដ្ឋចឹងតែពេលឡានបុកហេរត់យើងចាំផ្លាក់លេខបានហើយគេឆែកក្នុងកុំព្យូទ័រមកផ្លែកគេឃើញថាឡានហ្នឹងម្ចាស់ឡានគឺជាអ្នកណាម្ចាស់ឡានទៅចេញមកទទួលខុសត្រូវតកងឡានមកបើខ្លួនឯងមិនបាត់ខ្លួនឡានបើទទួលខុសត្រូវមែនបុកហេរត់បុកហេរត់តាមអំពើចិត្តនឹងទេតែដែលសំខាន់មួយទៀតដែលចង់និយាយនឹងប្រាប់ថាយកចុះដាក់មួយផ្លាក់លេខហើយឆែកឲ្យគេអត់ទេថាអាឡានស្លាក់លេខហ្នឹងវាបុកឲ្យវារត់ហ្នឹងហ្នឹងហើយព្រោះឯងពេលមានបញ្ហាដល់ខ្ញុំខ្ញុំបានអត់ទេយើងបានស្លាក់លេខយើងប្រកាសវាអនឡាញទាំងអស់ហើយហ្នឹងមិនមែនប្រហែលណាថាចុចតែផ្លាក់លេខចេញមកអាណាគេជាម្ចាស់ឡានហ្នឹងបាត់ហើយចាដល់គេមិនបុកឲ្យរត់ចាំផ្លាក់លេខបានប៉លីសធ្វើឲ្យអត់កើតចឹងប៉លីសថាមិនធ្វើបើមិនចឹងគេមិនចឹងគេច្រើននេះចឹងគេច្រើនចឹងមែនតយុត្រាតាឡានជនរងគ្រោះនឹងជាខ្នងអាចមានភ្លាមភ្លាមដឹងភ្លាមតែម្ដងអញ្ចឹងជាបរិវត្តធម្មតានឹងអត់បានទេឬមួយមិនណានឹងគឺរឿងពាក់ព័ន្ធមួយនឹងផ្លាក់លេខរបស់ក្រសួងសាធារណការតែផ្លាក់លេខមួយទៀតតែឃើញផ្លែកឡានចក្រស្ដាំនេះច្រើនណាស់ហើយមែនតវាចេញមកមិនចាអាដាមសុនចន្ទធចក្រស្ដាំបើទៅបាត់ដបងវិញច្រើនណាស់ដបងលោកគ្រូហើយមានទាំងស្លាកលេខចក្រស្ដាំមិនទៀតវាប៉ះពាល់អានឹងវាប៉ះពាល់ដល់ ABC ដែរចាប៉ះពាល់អីប៉ះពាល់មិនយើងជាអ្នកតស៊ូអាឡានដឹកដីដូរចកូតនោះអញ្ចឹងបានអត់កាលហ្នឹងខ្ញុំនិយាយមែនខ្ញុំងប់ដល់ច្បាប់គេអត់ឲ្យដូរចកូតហើយគេជឿតាម ABC ហើយក៏ឲ្យមានឡានចកូតស្ដាំចាហើយពេលឲ្យមានឡានចកូតស្ដាំអាឡានចកូតស្ដាំថ្មីថ្មីវាមានមកច្រើនវាមានមករបៀបម៉េចបិទធ្វើមកចឹងទៅបិទបាំងសម្ដេចនយោទេអីចាណាគាត់ថាអ្វីដែលវាមានហើយហ្នឹងឲ្យវាមានទៅចោះប៉ុន្តែកុំឲ្យមានថ្មីទៀតប៉ុន្តែចាយជឿថាវាមានថ្មីទៀតមានអ្នកនេះវាឡើងខាប់ថ្មីថ្មីជ្រើណាឆៃមើលកន្លែងហ្នឹងផងអៃដាមមកតទៀតមកហ្នឹងគេគ្រូសុំមួយសិនមួយសិនពីខាងប្រិមមិនអត់ទេបងស្រីគាត់ចូលរួមទាំងវគ្គមុនតើតោះមកនិយាយគាត់ស្ពើចាបងស្រីគាត់តែតើមកពីខាងខេត្តសៀមរាបដូចគ្នាដែរលោកគ្រូតើតើមួយនឹងខាងឈៀកឡានអីនៅហ្នឹងអីចឹងណាព្រោះគាត់បែរថាគាត់ក៏ជាប្រជាពលរដ្ឋនៅខាងហ្នឹងដែរហើយគាត់ថាដូចលោកគ្រូនិយាយចឹងមែនមានតែមួយទេមានច្រើនមែនតើពេលដែលប្រជាពលរដ្ឋទៅហ្នឹងគឺនិយាយពីថាចង់ទៅឈៀកឡានម្ដងនៅមហាវេតនាហើយមែនឲ្យលុយទេនេះគាត់និយាយធំហ្មងគាត់ថាឲ្យលុយទៅដែរអូនប៉ុន្តែដូចយើងទៅសុំគេចឹងសុំទៀតហើយគាត់ថាពេលបានឈៀកហើយម្ដងគាត់ធូរចិត្តបាត់ហើយត្រូវទៅទៀតអីចឹងណាហើយគាត់ទំនុំពើឲ្យខាងថ្នាក់លើហ្នឹងជួយមើលផងព្រោះគាត់ថាកាត់ឆ្នាំអាណត្តិបោះឆ្នោតទៅគាត់សឹងតែដូរស្លឹកឆ្នោតដូចហ្នឹងចឹងហើយមិនមែនមានតែគាត់ទេគាត់ថាប្រជាពលរដ្ឋបើយើងផ្សេងៗទៀតពេលជួបគ្នាអីចឹងនិយាយរឿងទៅជួបមន្ត្រីអីមួយមួយគាត់ថាបបាក់ចាអេហើយនឹងក៏ច្រឹបដូចគ្នាច្រឹបអ៊ីនទ័រច្រឹបអ៊ីនទ័រអាយុ30ហើយអត់ទាន់មានអត្តសញ្ញាណប័ណ្ណមិនចាំវាអត់ចង់ជួបបបាក់ចឹងវាបបាក់ខ្លាំងវាដូចតែសុំទៀនអញ្ចឹងកម្មចំនួនមុនណាចំនួនមុនណាចាថ្ងៃអឺហើយច្រឹបតើមានតាញៀនបានទេតើមានទឹកធ្វើអីអូនព្រោះខ្ញុំបាក់ចៃក៏ទឹកតែមានដែរនិយាយមែនតើបាទពីព្រោះវាអត់ចង់ជួបញញៃវិញវាអត់ចង់ជួបចាដូចជួបបលិសជួបពោះវែកអញ្ចឹងវាយអាណាមុននោះហ่าបលិសមុនដូចនេះក៏សួរមកផ្ទៃណាគ្រប់ផ្នែកទាំងអស់ត្រូវតែចាត់ការកន្លែងនឹងបានគឺណាប់បាយជនគឺដាច់លើមេឃចាណាដូចរូបភាពទេវតាបាយផ្កាអញ្ចឹងដូចមានចង់ធ្វើឲ្យដូច logo របស់ខ្លួនឯងត្រូវតែចាត់ការកន្លែងហ្នឹងឲ្យវាដាច់ស្រេចចាអឺកុំភ្លេចដែរនិស្សិតចប់ថ្មីច្រើនអើយណាអីដែរមកកើតក៏ចោលចោលទៅកុំឲ្យខូចឈ្មោះចាណាឲ្យវាដូច logo ទេវតាបាយផ្កាចាណាអោក៏ logo 55ហីហើយមានន័យថាម៉េច55ខ្ញុំក៏មានខ្ញុំនឹងគាំងទៀតហីតាំងពីម្សិលមិញមកដល់ឥឡូវនេះ
ចាខ្ញុំចង់និយាយតែមិនទីលោកគ្រូព័ត៌មានរំភើបរីករាយហ្នឹងសម្ដេចចាសម្ដេចដែលចាដែលសារតាវីដេអូហ្នឹងគឺកំពុងតែពេញនិយមហើយគេ share បន្តបន្តគ្នាគឺសម្ដេចគាត់ចុះទៅរបៀបចុះទៅធ្វើការនៅកន្លែងណាអីអញ្ចឹងស្រាប់តែជិះកាត់រោងការហ្នឹងគឺគាត់ឈប់ចូលរោងការហ្នឹងហ្មងអឺចូលទៅស៊ីការគេ free ហ៎ចាអត់ចង់ដៃមែនព្រោះអាចធ្វើពីដើមស្លៀកពាក់ស្អាតបាតចូលទៅគ្មានដឹងអាណាដឹងទេព្រោះវាអត់លុយហើយទៅឲ្យគេមកសួរយើងទៅចាគ្មានពីណាគេមកសួរយើងថាអងភៀវខាងផងខាងស្រីគាត់ចូលទៅចូលហ្នឹងចាមិនពីណាហ៊ានសួរសម្ដេចគេអញ្ចឹងដែរខ្ញុំអត់ដឹងខ្ញុំមិនដឹងចានេះគឺសម្ដេចចូលសួរផ្ដើមផ្ដើមស្នាក់ដំបូងរបៀបម៉េចរបៀបម៉េចទៅគេឡើយម៉េចដល់ថាគេច្នៃណាលោកគ្រូអូយមានវីដេអូនេះចាំឲ្យអ្នកទទួលគាត់លឺហងពួកគាត់បានលឺតែនៅចូលទៅហ្មងអត់ណាយជើងហងចូលទៅហ្មងចូលទៅហ្មងនេះអត់មានអីមានចောင်းដៃអត់ចောင်းកែបច្ចាក់ក្នុងនេះអឺបាទគាត់និយាយឡើងថាយើងជិះគុំមានដែរហើយគឺជិះដែរជិះកូនរបស់គាត់